Ta đó
ប្រាប់មានគុណភាពកម្រិតកំពូលអ្នកមេដៃមាសពិភពលោកព្រះសម្បើរដណ្ដើមជនជាតិអាល្លឺម៉ង់ Mission accomplished. Cheers. Cheers. ពីភពរីករាយរបស់អ្នកជួយស្រាបៀរហ្គេមស្បឺកាន់តែអស្ចារ្យកាន់តែរីករាយមិនថានៅទីណាអនឡាញណាត្រូវតែហ្គេមស្បឺកហ្គេមស្បឺកស្រាបៀរគុណភាពអាឡឺម៉ង់កម្រិតកំពូលឆ្នាំមេដៃមាសវិសាដោយការទទួលខុសត្រូវ Freshie for you and me. มันพาสไตล์ชูหรือสไตล์ซีวิไลก็รีบชูไปสมัยใหม่สไตล์ไอก็เฟรชี่ฉงั้นสร้อสไตล์สุขภาพละอ้อ Our fun Our freshie Our thrill Our sunset Our pride Our city Our celebration Our generation Freshie Our choose Our generation